អឺមានរឿងអីចង់សួរសុំអាអាមួយនេះចាំឆ្លើយ Hi bro មកខ្ញុំហងៃដូចយួនតើខ្ញុំកូនយួនតើWhat's up, bro? Team Kid. Hi, I like. Tại tiết, nhà nó nên mình khơi nha. Ta ở khu mấy mối nè. Không biết bởi đến mình được chắc là biết mệt. សុខសប្បាយប៉ុន្តែថ្ងៃហ្នឹងអត់បានញ៉ាំបាយទេញ៉ាំមកចូលខ្ញុំមកសើខឹងអ្នកជេរខ្ញុំឯងប៉ុន្តែខ្ញុំហួសចិត្តមនុស្សស្អីម្នាក់ដែលខ្ញុំធ្លាប់ស្រឡាញ់ដែលខ្ញុំធ្លាប់លះបង់ឲ្យច្រើនបន្ទាប់ពីបាយគ្នាសោះជាមកខ្ញុំពេលដែលខ្ញុំមានបញ្ហាហើយយកទិញ popcorn ទិញកូកាយកមិនហាំហ្នឹងចាំលេខទូរស័ព្ទខ្ញុំមិនស្លងពេល live កាត់មើលមនុស្សនៅក្នុងចំណោមមនុស្សស្អីខ្ញុំស្គាល់ទាំងអស់មានតែមួយហ្នឹងចរិតអន់ហ្នឹងគេខ្ញុំមិននឹកស្មានថាធ្វើបែបនឹងពូខ្ញុំពេលដែលខ្ញុំមានបញ្ហាសោះចំមកខ្ញុំហើយខ្ញុំក៏ដាក់ថាមនុស្សស្រីណាដែរមានតែលើកទី1ឯងមនុស្សខ្ញុំធ្លាប់ស្រឡាញ់មនុស្សខ្ញុំមកស្លេះរាប់លះបង់ឲ្យច្រើនចង់ក្រោយគឺអ្វីដែលខ្ញុំទទួលបានគឺប្រព័ន្ធនឹងឯងសោះចំមកខ្ញុំពេលដែលខ្ញុំមានបញ្ហាមនុស្សស្រីក្នុងចំណោមមនុស្សស្រីខ្ញុំស្គាល់ទាំងអស់ពេលខ្ញុំមានបញ្ហាតែមកសួរខ្ញុំ SMM មកសួរខ្ញុំទោះបីជាគេស្អប់ខ្ញុំក៏ដោយ
ពួកខ្ញុំព្រោះនេះខ្ញុំអត់ចេះព្រោះវិធីដោះស្រាយតាមវិធីដែលទៅជេរគ្នាទៅឡាយវីដេអូទៅមុខគ្នាមានតែមនុស្សល្ងងតែធ្វើអញ្ចឹងហើយមិនបាច់ប្រាប់ខ្ញុំថាឲ្យខ្ញុំទៅសម្របសម្រួលទៅនិយាយមួយទល់មួយមួយប៉ែកហ្នឹងឯងមនុស្សដែលធំទៅគេមិនទៅសម្រួលគ្នាជាមួយមនុស្សដែលមើលងាយគ្រួសារគេមើលតែមើលងាយខ្លួនគេយ៉ាខ្ញុំទទួលស្គាល់ខ្ញុំធ្លាប់មានបញ្ហាជាប់ពាក់ព័ន្ធនឹងករណីបទល្មើសបច្ចេកវិទ្យាខ្ញុំធ្លាប់ហែកខ្ញុំធ្លាប់ចូលគុកហើយមិនចោះប៉ុន្តែមួយនេះពេលដែលវាចេញមកវិញគឺចេះបៀលយោសែបអពខ្ញុំចេញមកវិញខ្ញុំរៀបចំខ្ញុំមានការងារធ្វើសំធៅខ្ញុំមានឈ្មោះសំធៅខ្ញុំមានសមត្ថភាពរបស់ខ្ញុំខ្ញុំស្មោះត្រង់នឹងខ្លួនឯងខ្ញុំអត់កុហកគេអ្វីដែលខ្ញុំបានធ្វើខ្ញុំទទួលគឺគ្រប់យ៉ាងគឺខ្ញុំខ្លួនឯងអ្នកដោះស្រាយហើយក៏ខ្ញុំអត់ត្រូវការជំនួយពីអ្នកគេដែរខ្ញុំមិនមែនជាមនុស្សម្នាក់ដែលខ្លាចគេប៉ះពាល់ការរស់ស៊ីរបស់ខ្លួនសុខចិត្តជេរគេដើម្បីយកលុយហើយអាប់ដេតកន្លែងរស់ស៊ីរបស់ខ្លួនឯងម៉ោងដែល live ជេរខ្ញុំម៉ោងដែល live ថាឲ្យខ្ញុំឆ្លៀតរស់ស៊ីទៀតខ្ញុំដឹងថាចង់ធ្វើអីដើម្បីគឺយកខ្ញុំជន់ដើម្បីលើខ្លួនឯងឡើងខណៈពេលដែលខ្លួនឯងកំពុងតែមុខរបរខ្លួនឯងកំពុងតែធ្លាក់ចុះដោយប្រវ៉ាញ់យ៉ាងចឹង Don't play hard play smart ប្រើប្រេដើម្បីដោះស្រាយខ្ញុំប្រាប់ណាការដែលខ្ញុំទៅសេអត្តបទឲ្យតាក់ទងជាមួយនឹង Cloud Activation ហ្នឹងគឺវាអត់ល្អមែនគេថាខ្ញុំប៉ះពាល់ការរស់ស៊ីគេមែនតើប៉ុណ្ណាគេថាខ្ញុំហ្នឹងមិនទេគេថាខ្ញុំធ្វើអញ្ចឹងដើម្បីឲ្យការរស់ស៊ីរបស់គេហ្នឹងធ្លាក់ចុះដើម្បីឲ្យខ្ញុំចេញលក់ហ្គេមខ្ញុំសួរថាតាំងពីដើមខ្ញុំធ្វើហ្គេមហ្នឹងរហូតមកដល់ឥឡូវហ្នឹងខ្ញុំលក់ហ្គេមឲ្យគេបានមួយនៅគេប៉ឹងខ្ញុំជួយទិញខ្ញុំជួយទិញផងបើខ្ញុំលក់ខ្ញុំអត់ខ្វះលុយចាយតែខ្ញុំអត់មានពេលខ្ញុំជួយចែកម្លេះអ្វីដែលល្អៗសម្រាប់អ្នកទាំងអស់គ្នាអ្វីដែលខ្ញុំបានហ្នឹងគឺខ្ញុំបានចែកមានតែប៉ុណ្្នឹងឯងហើយមានតែខ្លួនឯងអាហ្នឹងសិននិយាយជន់កាយខ្លួនឯងទាំងអស់ហ្នឹងឥឡូវហ្នឹងកំពុងតែជេរខ្ញុំដើម្បីរកស៊ីខ្លួនឯងនេះពេលដែល live ជេរខ្ញុំពេលដែល live ឆាឲ្យខ្ញុំគឺពេលដែលមានគេចូលមើលច្រើនគឺ promote ថាខ្លួនឯងបានធ្វើអ្វីខ្លួនឯងបានរកស៊ីអីដើម្បីឲ្យគេចូលទិញដើម្បីឲ្យចូលទិញទោះធ្វើមិនក៏ដោយគឺយ៉ាហឿងពីមុនគឺខ្ញុំអត់រំលឹកទេចាំមើលខ្ញុំនិយាយពីដើមប្រាប់អ្នកទាំងអស់គ្នានៅលើ page នៅ BC MK ខ្ញុំបានចែកលើនៅព័ត៌មានមួយតាក់ទងជាមួយនឹង game cloud activation ពីគុណវិបត្តិរបស់វាខ្ញុំមិនដឹងថាអាគាត់ហ្នឹងលក់ game ហ្នឹងអត់ទេខ្ញុំក៏និយាយថាការប្រើប្រាស់ទៅលើ cloud activation ហ្នឹងវា game ហ្នឹងវាមានតម្លៃថោកប៉ុន្តែវាអាចប៉ះពាល់នៅក្នុង account Steam ដែលយើងមាន game រាប់រយ4-10ក៏ដោយវាអាចនឹង ban account Steam យើងអត់បានលេង game ទាំងអស់អញ្ចឹងគាត់ស្រាប់តែយកដាក់ខ្លួនគាត់ថាខ្ញុំនឹងថាឲ្យគាត់ប៉ះពាល់ការរស់គាត់គាត់ជេរខ្ញុំគាត់ដេកគ្រួសារខ្ញុំគាត់ដេកខ្ញុំថាជាក្មេងម្នាក់ដែលព្រោះថ្ងៃកាន់ទូរស័ព្ទចាំមកចុចប៉ះពាល់ជេរតែគេថាឲ្យតែគេកាន់កុំព្យូទ័រអង្គុយថាឲ្យតែគេដែលយកមកពីលុយម៉ែឪនេះថាតែខ្ញុំតាំងតែខ្ញុំមកអត់ដឹងឬខ្ញុំច្បាស់ថាខ្ញុំកំពុងតែធ្វើអីរាល់ថ្ងៃក្រោយមកយ៉ាខ្ញុំទទួលស្គាល់
អាស្យាមហ្នឹងខ្ញុំបានស្យាមមែនហើយមកចុះអឺមានប្រមម្នាក់គាត់ share អាកន្លែងដែលគាត់ទៅដាក់ស្នាមស្រីហ្នឹងខ្ញុំក៏ចុច share ខ្ញុំ share ដាក់ពាក្យ LOL ហើយមកចុះអត់ពេញចិត្តស្រាប់ទៅបលំឡើង live video គឺជេរម៉ែខ្ញុំជេរម្នាក់ឯងមកចិត្តហៅប្រពន្ធមកជេរខ្ញុំអត់អស់ចិត្តទៀតហៅម៉ែមកជេរខ្ញុំទៀតគាត់ទៅហួសចិត្តហ្មងមិនតែវ៉ាន់ទៅរកកាយរឿងខ្ញុំមករឿងខ្ញុំចុកគុកចុកអីមកទៀតខ្ញុំទទួលស្គាល់ខ្ញុំមិនចេះខ្លាចព្រោះខ្ញុំបានធ្វើអញ្ចឹងមែនប៉ុន្តែចង់ប្រាប់ថាមួយនេះធ្វើអីក៏ដោយគឺមាន brand ក្មេងមែនប៉ុន្តែហងចាំមើលថាក្មេងនេះបរិមមនុស្សចាស់របៀបម៉េចហើយគំគិតថាខ្ញុំ live video ដើម្បីបញ្ចប់ពីខ្ញុំនៅមានរឿងល្អមើលបន្តទៀតកំពុងតែរៀបចំហ្នឹងតែមិនអត់និយាយទីចឹងអ្នកនរនេះដឹងហ៎ហើយខ្ញុំគិតថាវីដេអូដែលបានឆេខ្ញុំផុសដែលបានយករូបខ្ញុំទៅផុសហើយរូបមិត្តភក្តិខ្ញុំដែលការខ្ញុំនៅរៀងពីក្មេងទី7ទី8ហ្នឹងឆេខ្ញុំសរសាត់ដេឆានសរអីហ្នឹងពេលរលប់ហើយខ្ញុំគិតថារឿងហ្នឹងត្រូវបានបញ្ចប់ខ្ញុំចូលទុកអស់ហើយវីដេអូខ្ញុំរិកອດទុកអស់ហើយខ្ញុំដោះលុកទុកអស់ហើយហងចាំមើលថាខ្ញុំធ្វើអ្វីចាំមើលខួរក្បាលមួយវាធ្វើអីទៀតហើយចាំមើលថាក្មេងនេះវាអាចធ្វើអ្វីបានខ្លះព្រោះខ្ញុំបបិននឹងណែកុំអស់ថាខ្ញុំមកធ្វើអីសោះខ្ញុំមានឈ្មោះបបិននឹងណែខ្ញុំមិនអាចគេជន់ខ្ញុំហ្វ្រីទេខំតាំងពីបាតដៃទៅទេចេញមកអត់មានអីសោះហ្មងគឺម្នាក់ឯងសំបីតែផេកពេលដែលខ្ញុំធ្វើអីក៏ដោយខំផងទាំងអស់លុយខ្លួនឯងអីខ្លួនឯងហើយចំណាយពេលវេលាខ្លួនឯងអត់ប្រយោជន៍ទៅអង្គុយលេងញ៉ាំទៅអង្គុយឆែកព័ត៌មានហើយសួរថាផេកខ្ញុំតាំងពីដើមមកខ្ញុំដែរបានប៊ូសដាក់លុយដើម្បីឲ្យគេស្គាល់ច្រើនណាស់គឺសមត្ថភាពខ្ញុំទាំងអស់ទំនំខ្ញុំបានថ្ងៃហ្នឹងហើយរហូតមកជន់ខ្ញុំឲ្យចង់ខ្ញុំប្រលិចហ្នឹងមែនដើម្បីតោងឈ្មោះខ្ញុំជន់ខ្ញុំប្រលិចលើខ្លួនឯងឡើងត្រើតសូមប្រាប់ថាពីតូចផេកខ្ញុំពីដំបូងមកដល់ប្រពន្ធហ្នឹងឈ្មោះខ្ញុំពីដំបូងមកដល់ប៉ុណ្ណឹងខ្ញុំមិនឲ្យគេជន់ខ្ញុំដល់ងាយខ្ញុំក៏ត្រូវការភាពកិត្តិយសខ្ញុំមកវិញដែរហើយមិនបាច់ខាញ់ទៅ live ទល់មុខមិនបាច់ខាញ់ទៅជេរទល់មុខខ្ញុំមិនចេះជេរគ្នាខ្ញុំមិនចេះនិយាយទល់មុខគ្នាគឺខ្ញុំប្រើខួរក្បាលខ្ញុំដើម្បីជៀបចំរឿងហ្នឹងហើយរងចាំមើលថាមានរឿងអីល្អមើលបន្តទៀតជាមួយអាថ្មីមួយនេះសូមប្រាប់ថាខិតនេះអាចបរិញ្ញមនុស្សចាស់បានតែមិនមែនបរិញ្ញមនុស្សចាស់គ្រប់គ្នាបរិញ្ញមនុស្សចាស់ដែលដឹងខ្យល់អីបរិញ្ញមនុស្សចាស់ដែលអត់ដែលស្គាល់ថាខ្លួនឯងកំពុងតែធ្វើអ្វីដែលខ្ញុំថាខ្ញុំខិតយ៉ាខ្ញុំមិនแชร์ខ្ញុំមិន live video live អីខ្ញុំមិនដាក់ខិតណៃថាខ្ញុំឌឺហើយមិនចុះបើខ្ញុំខ្មៃមិនខ្ញុំធ្វើមិនអត់ពេញចិត្ត live video ជាម៉ែខ្ញុំដៀលគ្រូសាខ្ញុំដូចជ្រុលពេកអីហើយមុននឹងខាយខ្ញុំនោះមុននឹងដៀលគ្រូសាខ្ញុំនោះមានបានមើលខ្លួនឯងនៅបានធ្វើអីខ្លះអ្វីដែលខ្ញុំហួឈោះចិត្តត្រង់ថាយ៉ាខ្ជិលញ៉ៃហើយថៃបានឆ្លោះគ្នាខ្ញុំនិយាយពីដើមមកអឺនិយាយម្ដងទៀតខ្ញុំមិនចង់និយាយពីរដងប៉ុន្តែលើនោះខ្ញុំនិយាយម្ដងទៀតពីមុន
អូខ្ញុំបានសរសេរហើយនេះនៅថ្ងៃទី22ខែមករាឆ្នាំ2018ម៉ោង 2:47 ទីថ្ងៃត្រង់ខ្ញុំសរសេរអត់បត់ចែកនៅចំណេះដឹងមួយតាក់ទងជាមួយនឹង Cloud Activation ក្រោយមកខ្ញុំនិយាយថានៅក្នុងអត្ថបទហ្នឹងគឺតម្លៃ Cloud Activation គឺវា1.6-10 រៀលមានគេទិញមកលក់នៅស្រុកខ្មែរខ្ញុំថាកុំឲ្យទិញអាហ្នឹងព្រោះតម្លៃដើមវាសារវាទិញទៅកុំប្រើ Cloud Activation ដើម្បីទិញព្រោះវាអាចប៉ះពាល់ដល់ account Steam គឺគាត់ប្រើវិសាថាខ្ញុំនិយាយប៉ះពាល់ដល់ការអស៊ីគាត់ហើយខ្ញុំមាននិយាយបានចំឈ្មោះគាត់នៅហើយតែប៉ុណ្្នឹងឯងគឺជេរខ្ញុំទៀតឌៀលខ្ញុំទៀតថាខ្ញុំរងថ្ងៃកាន់ទូរស័ព្ទកាត់ចុចកុំព្យូទ័រនៅទៅមុខកុំព្យូទ័រលេងហ្គេមអត់ប្រយោជន៍អឺដើរអំផ្លាញការអស៊ីគេហើយឌៀលរបស់គ្រូស្រីខ្ញុំទៀតថាម៉ែអីមកចេះបណ្ដៅឯងមែនតែប៉ុណ្្នឹងនេះឌៀលខ្ញុំរហូតមកដល់ថ្ងៃហ្នឹងហ៎សួរថាលើមុនខ្ញុំមានបានតតខ្ញុំបានឆេវិញគឺខ្ញុំនិយាយបកស្រាយលោកម្ដងថ្ងៃហ្នឹងគឺខ្ញុំមកសល់មិញយ៉ាគឺខ្ញុំឃើញផុសមួយតាក់ទងជាមួយនឹងអប៉ែកហ្នឹងថាគាត់ហ្នឹងដាក់ឆ្នាំសំដំស្រីខ្ញុំមិនដឹងរឿងហ្នឹងប៉ិនប៉ិនទេខ្ញុំគ្រាន់ចិច្ចសែហើយខ្ញុំដាក់ពាក្យថា LL ថាខ្ញុំឌឺក៏ថាបានប៉ុន្តែគេឡប់ឌឺខ្ញុំណាស់ឲ្យខ្ញុំតបឯងចុះហើយខ្ញុំធ្វើប៉ុណ្្នឹងហួសហេតុមែនខ្ញុំសែដាក់ពាក្យថា LL ក្រោយមកគេក៏បានចាប់ដាំចេញវីដេអូមកគេថាខ្ញុំចង់រឿងគេខ្ញុំរឿងអីណាគ្រាន់ខ្ញុំសែប៉ុណ្្នឹងហើយបើថាខ្ញុំឲ្យខ្ញុំថាឯងប្រហែលនេះតែ live video ជេរម៉ៃខ្ញុំហ្មងជេរពីដើមមកចប់ហើយគម្រាមខ្ញុំទៀតថាឃើញអាណាក៏ភ្លៀងហ្នឹងនេះខំមករកមែននេះឥឡូវនេះខ្ញុំមកឲ្យផ្ទះបានទៅខ្ញុំមកតឯងចង់ធ្វើមិនខ្ញុំក៏បានដែរខ្ញុំសុំប្រាប់ថាឲ្យមួយទៀតថាបដងខ្ញុំជេរមកឲ្យបដងនេះវាមិនណាយអាណាជេរគេឲ្យបដងគេហ៎ចាំមកហ่ะខ្ញុំប្រាប់តាំងព្រោះរកបដងខ្ញុំតាំងពីខែមករាមកខ្ញុំប្រាប់ឲ្យដឹងថាចង់ប្តឹងលឿនទីអាមួយនេះពងចាំនេះព្រោះលើកទី1ជួបអ្នកជេរគេឲ្យប្តឹងនិយាយចាំមកដល់ថ្ងៃហ្នឹងនេះមិនទាន់ឃើញប្តឹងទេនេះបើថាអត់ទាន់ឃើញប្តឹងទុកខ្ញុំប្តឹងវិញខ្ញុំកំពុងរៀបចំអីហើយវីដេអូដែលផុសអីហ្នឹងកំពុងតែ live ឲ្យលុបចោលហ្នឹងគឺអឺមិនភ័យទេខ្ញុំដល់នោះទុកអស់ហើយព្រោះខ្ញុំដឹងខ្លួនឯងច្បាស់ហើយខ្ញុំប្រាប់ឲ្យខ្ញុំទៅបញ្ចប់មួយអប៉ែកហ្នឹងខ្ញុំបញ្ចប់បានប៉ុន្តែខ្ញុំបញ្ចប់នៅក្នុងវិធីផ្សេងគឺខ្ញុំប្រើគូក្បាលខ្ញុំព្រោះថ្ងៃហ្នឹងពីព្រឹកមកដល់ស្មានហ្នឹងខ្ញុំអត់ទាន់បាយចូលពុះទេរវល់តែសាររឿងហ្នឹងរឿងអត់ប្រយោជន៍ហ្នឹងមើលមុខខ្ញុំដល់ស្លេកអស់អឺអ្នកដែលចង់ដឹងរឿងហ្នឹងច្បាស់អាចចូលទៅមើលវីដេអូអឺ The Last ចង់ហើយគេនៅលើ YouTube channel ខ្ញុំបាននិយាយចាក់តងជារឿងពីដើមមកបានខ្ញុំទទួលស្គាល់យ៉ាដោយខ្ញុំបាននិយាយចឹងអាមួយនេះគឺទទួលស្គាល់គ្រប់យ៉ាងដែលខ្លួនឯងបានធ្វើខ្ញុំធ្លាប់ហែកខ្ញុំធ្លាប់ជាប់គុកខ្ញុំធ្លាប់ឡើងតុលាការប៉ុន្តែសូមប្រាប់ថាអាមួយនេះពេលវាចេញមកវិញវាមានការងារធ្វើវាមានចំណូលចូលខ្លួនវាមានកេរ្តិ៍ឈ្មោះវាអាចវាយកសាប់បានមិនជាមនុស្សដែលតើតកចោលដើរបោកប្រាស់លុយគេគឺប្រសមត្ថភាពសុខសាប់ហើយអាមួយនេះពេលដែលវាមានរឿងក៏វាពឹងអាគេជួយដែរអត់ខ្វះអ្នកនៅជុំវិញខ្លួនខ្ញុំច្រើនតែចង់ជួយខ្ញុំប៉ុន្តែខ្ញុំអត់ចេះពឹងគេជួយហត់ទៅហាមិនឲ្យគេជួយទៀតគឺខ្លួនឯងសុខសាប់ដើម្បីដោះស្រាយ
ខ្ញុំថាខ្ញុំអត់ចង់ live ខ្លាចតាមមកខ្ញុំដឹងបណ្ណៃគាត់ដឹងបើខ្ញុំ live មិនទៅព្រោះខ្ញុំឈ្មោះខ្ញុំតំមធ្វើបានប៉ុណ្្នឹងគឺប៉ុណ្្នឹងណែខ្ញុំឲ្យគេជន់ខ្ញុំនិយាយមិនបានខ្ញុំត្រូវទៅបកស្រែខ្លះខ្ញុំត្រូវទៅដោះស្រែខ្លះព្រោះសុកសុកតើឲ្យគេជន់យើងមិនកាត់សួរថាសុកចិត្តអត់ដែលយើងអត់ធ្វើអីសោះសុកអង្គុយសុកគេមកជន់យើងអញ្ចឹងគេមកជេរយើងគេមកដេករសាយើងនេះព្រោះខ្ញុំគឺមានតែប៉ុណ្្នឹងឯងដែលខ្ញុំចង់បកស្រាយហើយអឺថ្មីនេះខ្ញុំគឺខ្ញុំចេះទទួលស្គាល់ការពិតអ្វីដែលខ្ញុំបានធ្វើខ្ញុំទទួលខ្ញុំមិនមែនជាមនុស្សដែរនិយាយរឿងងួតឆ្នះគេគឺលោតទៅរឿងងួតផ្សេងហ្នឹងអាការខែមករានោះនិយាយឆ្នះខ្ញុំដឹងនិយាយចឹងមកយត់និយាយរឿងហ្គេមហ្នឹងនិយាយឆ្នះខ្ញុំលើកទៅរឿងឯផ្សេងសួរថាខ្ញុំហ្នឹងរងថ្ងៃធ្វើអីគេហើយក៏ខ្ញុំថាខ្ញុំហ្នឹងធ្វើការមានប្រាក់ខែមានអីចឹងណាមិនមែនថាខ្ញុំអួតប៉ុណ្ណេះគេនិយាយតែចឹងខ្ញុំមិនឆ្លើយទៅវិញហើយក្រោយមកមកនិយាយរឿងលើករឿងគ្រូសាខ្ញុំរឿងអីណាដល់ឥឡូវចូលមករឿងផ្សេងមួយទៀតនិយាយទៅនិយាយឆ្នះខ្ញុំដូររឿងរហូតដូររឿងរហូតរឿងមួយសោះចូលរឿងថ្មីរហូតហោះរឿងអីដែលត្រូវឆ្នះខ្ញុំប៉ុន្តែនៅតែមិនឆ្នះអស់លទ្ធភាពត្រូវឆ្នះជេរបណ្ដោយមកធ្វើមួយណោះចាញ់ជេរមួយទៅហ្មងជេរម៉ែហ្មងមកបាក់លេងអញ្ចឹងហ្មងមិនដល់មុខខ្ញុំហងៃដូចកូនយួនមិនគេដៀកខ្ញុំឆ្លងខាងកូនយួនមែនពួកម៉ាក់ខ្ញុំមកមួយដែលថតរូបហ្នឹងមួយខ្ញុំហ្នឹងវាកូនយួនមែនវាខ្ញុំទី7ទី8ខ្ញុំមកទួស្គាល់យោខ្ញុំមកចាស់ជាតផុសមានអ្នកអង្គុយគេមិនថាខ្ញុំមុខដូចជក់ម៉ាមែនអូខេខ្ញុំទទួលស្គាល់ខ្ញុំក្មេងជក់ម៉ាតែមកដាក់ជក់ម៉ាថាមុខខ្ញុំអញ្ចឹងក៏បានដែរនិយាយទៅមិនក៏បានប៉ុន្តែមុនថាមុខខ្ញុំឲ្យតែមុខខ្លួនឯងគាត់មកជាខ្ញុំក៏បានដែរអូខេហើយអខ្ញុំមកចង់ឲ្យអ្នកនរទៅជេរគាត់ទៅអីគាត់ឯងខ្ញុំមកចង់បានធ្វើការជាមួយនិយាយទៅចាំខ្ញុំធ្វើឲ្យមើលព្រោះខ្ញុំមកដូចគាត់អ្នកដែលគាត់អ្នកដែលមកថាខ្ញុំអ្នកដែលមកជឿខ្ញុំពីកន្លែងគាត់មកខ្ញុំមកដែរអង្គុយប្លុកឯងប៉ុន្តែសម្រាប់គាត់អ្នកដែលទៅថាគាត់អ្នកទៅនិយាយបកស្រាយអីគាត់ប្លុកចောင်းអស់គាត់លុបខមមិនចောင်းអស់តែខ្ញុំអត់ទេចង់ហៅគ្នាមកតបមកមកសុបាយឲ្យតែគិតថាខ្លួនឯងធ្វើនឹងត្រូវហ្វេនខ្ញុំលើករឿងមកទៀតថាខ្ញុំរាល់ថ្ងៃហ្នឹងគឺខ្ញុំអាងហ្វេនហើយខ្ញុំហ្វេនច្រើនមកចោះខ្ញុំតែអាងអត់បើសិនជាខ្ញុំអាងហ្នឹងគឺខ្ញុំទៅហៅពួកគាត់ឲ្យជួយជេរបាត់ហើយខ្ញុំចាំមិននៅស្ងៀមដីខ្ញុំអាខ្ញុំនៅស្ងៀមអត់ទាន់ធ្វើវីដេអូអត់ទាន់ធ្វើអីហ្នឹងហើយថាខ្ញុំអាងហ្វេនហើយគេស្ម័គ្រចិត្តជួយខ្ញុំសោះថាខ្ញុំអាងបើខ្ញុំហ្វេនច្រើនមិនចោះអស់ពីប្រព័ន្ធហ្នឹងគឺទៅនិយាយថាហេតុអីបានជា MSI sponsor មនុស្សដូចខ្ញុំខ្ញុំសួរថាបើសិនមួយថ្ងៃល្អមែនមិនបាក់មានគេ sponsor ហើយគេ sponsor ខ្ញុំមិនចោះនិយាយទៅរឿងខ្ញុំទៅចាំមិនទៅពាក់ព័ន្ធឲ្យមើល sponsor ខ្ញុំខ្ញុំមិនចង់តបតថាខ្ញុំខ្លាចប៉ះពាល់ដល់ sponsor ខ្ញុំប៉ះពាល់ដល់ corporation ខ្ញុំគឺខ្ញុំអត់ជាអត់អីទេគឺខ្ញុំដោះស្រាយតាមវិធីច្បាប់គាត់ណែនិយាយភាសាច្បាប់ជាមួយខ្ញុំមុនឥឡូវខ្ញុំអត់និយាយទេគឺខ្ញុំធ្វើហ្មងស្អែកហ្នឹងខ្ញុំដាក់ពាក្យបណ្ដឹងហីថ្ងៃហ្នឹងខ្ញុំអង្គុយសេពាក្យបណ្ដឹងហើយស្អែកខ្ញុំទៅជួបគេនិយាយរឿងពាក្យបណ្ដឹងហ្នឹងហីពួកខ្ញុំអត់ចេះនិយាយហើយអត់ធ្វើទេគឺខ្ញុំធ្វើហើយបងខ្ញុំនិយាយព្រោះហ្នឹងធ្ងន់មែនប៉ះពាល់ដល់កិត្តិយសខ្ញុំប៉ះពាល់ដល់គ្រួសារខ្ញុំចាំមិន
គឺត្រូវតែធ្វើខ្ញុំអត់ដឹងថាពាក្យដែលខ្ញុំផ្ដឹងនោះវាបានផលមិនបានផលទេយ៉ាងហោចណាក៏ខ្ញុំមានសិទ្ធិក្នុងការការពារខ្លួនមុនណាពួកគាត់បានគម្រាមខ្ញុំគ្រប់បែបគ្រប់យ៉ាងអញ្ចឹងខ្ញុំត្រូវតែការពារខ្លួនខ្ញុំមុនយ៉ាបើសិនខ្ញុំមានបញ្ហាអីមុខសញ្ញាគឺគាត់ហ្នឹងហើយមានមនុស្សជាច្រើនដែលនិយាយអត់ឈ្នះខ្ញុំគឺលើករឿងផ្សេងមករហូតថាអញ្ចេះថាអញ្ចោះនិយាយអានេះឈ្នះតើនិយាយរឿងនោះមកអើយខ្ញុំដល់អញ្ចឹងពេកខ្ញុំហួសចិត្តមែនតើនិយាយអត់ចាញ់ហ្មងហើយអខ្ញុំអត់ចង់ឡាយច្រើននិយាយទៅធម្មព្រោះតាមត្រូវខ្ញុំអត់ឡាយមិនណាដាសាទៅជ្រុលប៉ាម៉ាក់ខ្ញុំដឹងហើយខ្ញុំអុយឡាយហ្មងទៅព្រោះខ្ញុំអត់ចង់ឲ្យពួកគាត់បាក់ចិត្តទេសំបីតែខ្ញុំទៅរៀបចំទៅជប់គេទៅអីក៏ខ្ញុំអត់ដែរឲ្យគាត់ដឹងខ្ញុំចង់ដោះស្រាយខ្លួនឯងទាំងអស់នោះខ្ញុំក៏ចង់ពឹងតែគេដែរគឺខ្ញុំខ្លួនឯងដោះស្រាយខ្ញុំខុសខ្ញុំត្រូវគឺខ្លួនឯងដូចខ្ញុំមិននិយាយអញ្ចឹងអ្វីដែលខ្ញុំធ្វើគឺខ្ញុំទទួលតែអ្វីដែលគេដៀលខ្ញុំអ្វីដែលគេមើលងាយដល់គ្រួសារខ្ញុំអ្វីដែលគេជន់គេទៅយុខ្ញុំគឺខ្ញុំអាចទទួលយកបានទេហើយខ្ញុំគិតថាដៀលខ្ញុំហើយលុបចោលវិញគំរាមខ្ញុំហើយលុបចោលវិញជេរខ្ញុំហើយលុបចោលវិញព្រោះនឹងត្រូវចប់បញ្ចប់បានត្រឹមនឹងខ្ញុំក៏ពាក្យចាំពាក្យខ្ញុំខ្ញុំអត់ឲ្យខ្លួននៅស្រួលទេតែមួយនេះគឺអត់ចេះប្រហឹងសាអត់ចេះប្រពាក្យចេះនេះអត់ចេះទទួលមុខនេះនិយាយចេះនេះនិយាយអីគឺអាមួយនេះប្រ brand ហើយអរខ្ញុំអរគុណច្រើនសម្រាប់ការបារម្ភពីអ្នកទាំងអស់គ្នាយ៉ាមានគេសួរខ្ញុំថាមិនបាញ់ខ្ញុំនៅស្ងៀមមិនបាញ់ខ្ញុំតព្រោះខ្ញុំអត់ទាន់ដល់ពេលត្រូវតហើយខ្ញុំក៏អត់ចេះតគ្នាអត់ចេះឆេះនេះមានតែមនុស្សងងឯងទៅឡាយវីដេអូឆេះនេះទល់មុខគ្នាហើយមានមនុស្សមានតែមនុស្សងងឯងទៅសុកចិត្តទៅចាប់បាយសម្រួលជាមួយនឹងមនុស្សដែលឆេះគេមើលងាយដល់គ្រូសាគេលើកតំពុចមកឆេះដល់គ្រូសាគេនេះសួរថាខ្ញុំដែរតឹងតែគេឲ្យជួយខ្ញុំអត់គឺខ្លួនឯងទាំងអស់ហើយសួរថាគេហួរនៅសួរអត់ដែរចូលមកនេះ live វីដេអូជេខ្ញុំតាំងពីព្រឹកដល់ល្ងាចហើយទៅសើរម្ចាស់ខ្ញុំផុសមកនេះអរគុណដែលបានផុសដល់អរគុណដែលបានជួយប្រម៉ូតខ្ញុំព្រោះអ្វីដែលខ្ញុំធ្វើគឺខ្ញុំទទួលហើយខ្ញុំក៏អត់មានបានទៅប៉ះពាល់ណាគេដែរខ្ញុំទទួលស្គាល់ថាខ្ញុំធ្លាប់ជាប់គុកខ្ញុំទទួលស្គាល់ថាខ្ញុំបានធ្វើអំពើខុសច្បាប់ប៉ុន្តែអ្វីដែលខ្ញុំធ្វើគឺមិនមែនស្មោះគ្រប់ខ្ញុំចេញមកវិញខ្ញុំមានកេរ្តិ៍ឈ្មោះខ្ញុំចេញមកខ្ញុំមានការងារត្រឹមត្រូវធ្វើខ្ញុំមានសមត្ថភាពដើម្បី build yourselfទៅវិញគឺតម្រាំមានថ្ងៃហ្នឹងគឺខ្ញុំខ្លួនឯងទាំងអស់ហើយតើតើមើលផេកខ្ញុំអ่ะដែររស់ស៊ីអត់ដែរលក់ហ្គេមលក់អីហ្នឹងដែរប៊ីលកុំព្យូទ័រដែរអីហ្នឹងតោះខ្ញុំចង់រស់ស៊ីដូចឥឡូវហ្នឹងខ្ញុំមានស្តមួយសម្រាប់បើកអាលក់សួរថាខ្ញុំប្រឈ្មោះខ្ញុំឡើងវិញទៅលក់អត់ខ្ញុំមានបានផននៅលើផេកធំខ្ញុំអត់ខ្ញុំបង្កើតផេកថ្មីមួយទៀតសូមមកយកខ្លួនឯងខ្ញុំចង់ខ្លាចខ្ញុំហ៊ានប្រម៉ូតខ្លួនឯងខ្ញុំហើយតម្រាំរឿងដាក់បូត Facebook ទៀត310,000 2ឆ្នាំទំនាំបានតាមសែងក៏ខ្ញុំអត់ដែរប៊ូលើផេកខ្ញុំដែរលើលែងអត់សម្បត្តិនៃជកម្មឯងគេឲ្យខ្ញុំប៊ូខ្ញុំប៊ូប៉ុន្តែអ្វីដែលសមត្ថភាពរបស់ខ្ញុំគឺអត់ដែរប្រើខ្ញុំត្រូវការហៅ real fan របស់ខ្ញុំសំបីតែពេលដែល Facebook វា update អឺស្អីគេខ្ញុំភ្លេចបាទឯ slow fit
ក៏ page ខ្ញុំនៅតែមានអ្នក like ដែរមានឈ្នល់អត់ថាហេតុអីបានអញ្ចឹងដោយសារតែ page ខ្ញុំគឺអត់ដាក់ boost ហើយអឺចេះមកខ្ញុំឈ្នល់ត្រង់ខ្ញុំខឹងត្រង់ហេតុអីបានចាំមកនិយាយប៉ះពាល់ដល់ sponsor ខ្ញុំហេតុអីបានចាំមកនិយាយដល់ម៉ាក់ប៉ាខ្ញុំហេតុអីបានចាំមកនិយាយដល់គ្រូសាខ្ញុំចេះត្រង់ខ្ញុំចេះបានទេចាំមកយកឌីលដល់មនុស្សជុំវិញខ្លួនខ្ញុំអត់ថាចង់ចេះចេះមិនឆ្អែតឲ្យជាមកស្រឡាញ់តាន់ពេលនៅជាបានតិចទៀតជាលែងបានហ៎ហើយគេគិតថាព្រោះលើគេនិយាយថាមានក្មេងទៅជាគេហើយម៉ែឲ្យគេទៅសុំទោសវិញវាមិនដែរប៉ុន្តែសម្រាប់ក្មេងជេរឲ្យប្រហែលប៉ាម៉ាក់ខ្ញុំទៅសុំទោសទៀតមែនចាំមើលអាក្មេងនោះនេះវាព្រមនឹងចាស់របៀបម៉េចអ្វីដែលខ្ញុំធ្វើខ្ញុំទទួលស្គាល់ទាំងអស់ដូចខ្ញុំបាននិយាយចឹងខ្ញុំមកចេះ fake way ហើយផ្ដាំទៅមនុស្សស្រីម្នាក់ដែលខ្ញុំធ្លាប់ស្រឡាញ់ធ្លាប់ភូងហែងចុងក្រោយបាយជាខ្ញុំអត់យល់ជាអត់យល់ចិត្តគ្នាគឺខ្ញុំសុំចាញ់ក្រោយមកបាយជាពេលដែលខ្ញុំមានបញ្ហាគឺអង្គុយសើចចំអកខ្ញុំមានតែមួយហ្នឹងដែលខ្ញុំជួបខ្ញុំមិននឹកស្មាននេះព្រោះខ្ញុំនៅរស់ហើយខ្ញុំនៅស្រឡាញ់នៅគិតតែឃើញច្រឹងអញ្ចឹងហើយហួសចិត្តមែនទែនហើយទៅយករូបខ្ញុំមកចេះរូបគ្រឿងទី7ទី8យកទៅផុសថាខ្ញុំក្មេងជក់ឆ្នាំចេះយកទៅរួញហួសចិត្តហ្មងឯចាំមុខខ្ញុំឡើយមិនដែរដូចជក់ឆ្នាំទៀតហត់ហើយមុនថាខ្ញុំមុនឌៀលខ្ញុំហ្នឹងមានមើលខ្លួនឯងធ្វើអីបានខ្លាំងគុំរបៀបចង់ជន់ខ្ញុំដើម្បីលើខ្លួនឯងព្រោះស្លត់ថាឲ្យខ្ញុំថាខ្ញុំហ្នឹងចង់ជន់ដើម្បីជន់គាត់លើខ្លួនឯងហើយខ្ញុំមានកន្លែងណាត្រូវជន់គាត់ដើម្បីលើខ្លួនឯងខ្ញុំធ្លាប់សរសេរអត្ថបទឲ្យគាត់ខ្ញុំទៅសុំគាត់ថាខ្ញុំយកសុំយកអត្ថបទខ្ញុំមកសរសេរព្រោះវាចាប់អារម្មណ៍បែរជាថាខ្ញុំហ្នឹងបែរថាគាត់ហ្នឹងគាត់បងខ្ញុំសរសេរមែនចប់ហួសចិត្តមែនទេដឹងស្រាប់ហើយព្រោះពណ៌មែនទេគឺខ្ញុំចូលចិត្តឆៃឆៃគេតែបើហ្នឹងឯងអឺឥឡូវនេះគឺខ្ញុំឡាយមានតែប៉ុណ្្នឹងជួយអ្នកទាំងអស់គ្នាហើយខ្ញុំសង្ឃឹមមែនអ្នកទាំងអស់គ្នានឹងយល់ពីចំណុចអ្វីដែលខ្ញុំបានជួបនៅថ្ងៃហ្នឹងព្រោះកុំឲ្យខ្ញុំមកបកស្រាយសោះឥឡូវខ្ញុំបកស្រាយអីហើយថ្ងៃស្អែកហ្នឹងគឺខ្ញុំរៀបចំតាមផ្លូវច្បាប់អីប៉ុន្តែខ្ញុំមកដឹងថាអ្វីដែលខ្ញុំបានដាក់ពាក្យទៅហ្នឹងវានឹងដំណើរការទៅអត់ទេវានឹងយ៉ាងណាយ៉ាងណាទេខ្ញុំមកចេះជែកនេះតាម Facebook អីគឺខ្ញុំប្រើច្បាប់ដើម្បីដោះស្រាយសង្ឃឹមថានឹងយល់ហើយខ្ញុំក៏មិនដឹងថាអឺអាផ្លូវច្បាប់ហ្នឹងវាដើរមិនដែរទេប៉ុន្តែខ្ញុំគ្រាន់តែធ្វើអ្វីដើម្បីការពារខ្លួនទុកមុនមានតែប៉ុណ្្នឹងឯងយ៉ាមានសំណួរចង់សួរខ្ញុំបន្ថែមហ៎ខ្ញុំនិយាយហើយតាន់ពេលដែលខ្ញុំតិចទៀតខ្ញុំបាត់ stream ហ៎ព្រោះខ្ញុំនិយាយអស់ហើយខ្ញុំបកស្រាយអស់ហើយគំរូខ្ញុំមកបកស្រាយអស់ anyway គឺខ្ញុំអរគុណច្រើនអ្នកទាំងអស់គ្នាមែនទែនសម្រាប់ការ support ខ្ញុំហើយអរគុណច្រើនសម្រាប់ការជួយជិតខ្ញុំហើយខ្ញុំក៏អរឲ្យអ្នកទាំងអស់គ្នាអស់សង្ឃឹមដែរធីមគិតអូខេ anyway គឺអត់មានអ្នកសួរខ្ញុំទេសូខ្ញុំសូមបិទ stream សំណងឲ្យសង្ឃឹមណាការតបតមួយនេះគឺ
នឹងយល់ជំរាបលាបាយបាយ